1ដល់លេខ39ក្នុងតក្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខខ្លួនបានទេរបៀបព្រមទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានទឹកប្រាក់4លានរៀលត្រូវបាន4លេខឈ្នះបានទឹកប្រាក់10ម៉ឺនរៀលត្រូវបាន3លេខឈ្នះទឹកប្រាក់8000រៀលលេខដែលត្រូវពុំចាំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនិគមសំណាងផ្លូវជាតិលេខ2ចាក់អង្រែក្រោមរាជធានីភ្នំពេញនឹងមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនិគមសំណាង True Money លីហួរវេលុយ eMoneyនិងប្រព័ន្ធទូរស័ព្ទស្មាតរង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃសូមសំណាងថ្ងៃនេះដើម្បីមានឱកាសឆ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឆ្នះមានសម្រាប់តែអ្នកសូមតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឆ្នះរង្វាន់ធំ Jackpot គ្រប់គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមដើម្បីឈ្នះរង្វាន់សម្រាប់វត្តមាននាងខ្ញុំនិរតសូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅកាន់ប្រិមត្តទូតទេសិកជននិងអតីតជនទាំងអស់ដែលកំពុងតាមដានទេសនានៅលើផេកផ្លូវការរបស់ក្រុមហ៊ុនឆ្នោតនិគមសំណាងសូមស្វាគមន៍មកកាន់កម្មវិធីការជាលទ្ធផលឆ្នោតឡូតូ639ដែលលទ្ធផលនេះចេញសម្រាប់យប់ថ្ងៃទី26ខែធ្នូឆ្នាំ2022សម្រាប់ទឹកប្រាក់រង្វាន់ Jackpot នៅក្នុងយប់ថ្ងៃនេះផងដែរធ្វើការកើនឡើងរហូតដល់ 181,113 ដុល្លារសហរដ្ឋអាមេរិកចាដូច្នេះហើយសម្រាប់អតីតជនទាំងអស់ដែលបានសងសំណាងជាមួយនឹងឆ្នាំឡូតូ639រួចរាល់ហើយកុំភ្លេចចាត្រៀមខ្លួនទាំងអស់គ្នាដើម្បីទៀងទាត់ជាមួយនឹងលទ្ធផលដែលត្រៀមចេញក្នុងពេលបន្តិចទៀតនេះផងដែរដោយឡែកនេះខ្ញុំនឹងធ្វើការចាជម្រាបជូនជាមួយនឹងរបៀបធ្វើការផ្សងសំណាងជាមុនសិនចាសម្រាប់ឆ្នាំឡូតូ639គឺជាឆ្នាំ6ខ្ទង់ដែលលោកអ្នកអាចជ្រើសរើសបានពីលេខ1ដល់លេខ39ដោយចំណាយទឹកប្រាក់ត្រឹមតែ2000រៀលតែប៉ុណ្ណោះក្នុងមួយខ្សែចាហើយវាដែលសំខាន់លោកអ្នកអាចផ្សងសំណាងបានតាមរយៈភ្នាក់ងារឆ្នាំនិគមសំណាងភ្នាក់ងារចាទ្រូម៉ានីរួមជាមួយនឹងលីហូវេលុយទូទាំងប្រទេសតែម្ដងដែលមានប័ណ្ណផ្លាកឆ្នាំនិគមសំណាងជាសម្គាល់ផងដែរចាជាពិសេសលើពីនេះនោះសម្រាប់អស់លោកអ្នកដែលបានប្រើប្រាស់ជាមួយនឹងប្រព័ន្ធ Smart ក៏អាចចូលរួមធ្វើការផ្សងសំណាងបានចាជាមួយនឹងឆ្នាំឡូតូ639ដូចគ្នាផងដែរចាហើយសម្រាប់ការកាត់ទឹកប្រាក់លោកអ្នកចាត្រឹមតែចាមួយខ្សែស្មើនឹង50សេនតែប៉ុណ្ណោះចាលើពីនេះទៅទៀតនោះមិនថាអស់លោកអ្នកធ្វើការផ្សងសំណាងឆ្នោតចាឡូតូ639តាមរយៈអ្វីនោះទេចាយើងនឹងមានការថែមជូនអស់លោកអ្នកចាមួយខ្សែដែលឥតគិតថ្លៃសម្រាប់បងប្អូនដែលគាត់ធ្វើការផ្សងសំណាងរហូតដល់10ខ្សែផងដែរចាឥឡូវនេះជាមួយនឹងលទ្ធផលរបស់យើងចាក៏បានចេញហើយចានេះខ្ញុំនឹងធ្វើការជម្រាបជូនតែម្ដងដែរនៅក្នុងខ្ទង់ទី1នៅក្នុងយប់ថ្ងៃនេះគឺបានទៅលើលេខ28ខ្ទង់ទី2គឺបានទៅលើលេខ05ខ្ទង់ទី3គឺបានទៅលើលេខ19និងខ្ទង់ទី4នៅក្នុងយប់ថ្ងៃនេះផងដែរគឺបានទៅលើលេខ20ចាឥឡូវនេះចាគ្រប់លទ្ធរបស់យើងចេញបានចំនួនចា4ខ្ទង់ហើយចាយើងមកផ្ទៀងផ្ទាត់ជាមួយនឹងខ្ទង់បន្ទាប់ទាំងអស់គ្នាគឺបានទៅលើលេខ22ចារង្វាន់លួងចិត្តរបស់យើង5ខ្ទង់គឺចេញរួចរាល់ហើយនេះខ្ញុំជឿជាក់ថាប្រកបជាមានបងប្អូនដែលគាត់កំពុងតែទទួលបាននៅរង្វាន់លួងចិត្ត3ខ្ទង់4ខ្ទង់និង5ខ្ទង់រួចជាស្រេចហើយឥឡូវនេះនាំអារម្មណ៍អស់លោកអ្នកទៅផ្ទៀងជាមួយនឹងលទ្ធផលចុងក្រោយដែលជាខ្ទង់ទី6គឺបានទៅលើលេខ29ចានេះខ្ញុំក៏សូមបញ្ជាក់ជាមួយនឹងលទ្ធផលម្ដងទៀតគឺបានទៅលើលេខ28លេខ05លេខ19លេខ20លេខ22និងលេខ29ចាលទ្ធផលរបស់យើងចេញគ្រប់ទាំង6ខ្ទង់រួចរាល់ហើយចាបងប្អូនដែលកំពុងតាមដានសាសនាជាមួយនឹងកម្មវិធីរបស់យើងកំពុងតែតន្ទឹងរង់ចាំចង់ដឹងថាតើយប់ថ្ងៃនេះអ្នកណាទៅដែលមានសំណាងទទួលបាននៅរង្វាន់ Jackpot ដែលមានទឹកប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់នេះដែល Like នេះខ្ញុំមិនទាន់ធ្វើការជម្រាបជូននោះទេសូមអនុញ្ញាតជម្រាបជូនបងប្អូនបងប្អូនទាំងអស់គ្នាពីរបៀបក្នុងការទាញទាត់លទ្ធផលវិញម្ដងសម្រាប់អស់លោកអ្នកដែលត្រូវបាន3ខ្ទង់និងទទួលទឹកប្រាក់បាន 8,000 រៀល4ខ្ទង់ 100,000 រៀល5ខ្ទង់និងលោកអ្នកនឹងទទួលបានរហូតដល់4លានរៀលជាពិសេសអស់លោកអ្នកចាត្រូវទាំង6ខ្ទង់ដោយតែមិនគិតទៅតាមលំដាប់លេខរៀងនោះលោកអ្នកនឹងទទួលបានទឹកប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ចាជាមួយនឹងទឹកប្រាក់រង្វាន់ Jackpot នេះផងដែរចាអូខេឥឡូវនេះនាងខ្ញុំបានធ្វើការជម្រាបជូនតែម្ដងអ្នកដែលមានសំណាងទទួលបាននៅរង្វាន់ Jackpot នៅក្នុងយប់ថ្ងៃនេះគឺ
អត់មាននោះទេចាប៉ិតជាសោកស្ដាយខ្លាំងមែនតើចាបាទទោះបីជានៅក្នុងយុគថ្ងៃនេះយើងមិនទាន់បានស្វែងរកនៅអតិថិជនដែលគាត់មានសំណាងទទួលបាននៅរង្វាន់ Jackpot ដោយឡែកសម្រាប់ទឹកប្រាក់រង្វាន់ Jackpot របស់យើងនៅក្នុងយុគថ្ងៃស្អែកនៅតែបន្តការកើនឡើងទៀតហើយដូច្នេះសម្រាប់អស់លោកអ្នកអាចធ្វើការផ្សងសំណាងបានជាធម្មតាសម្រាប់ទឹកប្រាក់រង្វាន់ Jackpot របស់យើងនៅក្នុងយុគថ្ងៃស្អែកគឺកើនឡើងរហូតដល់ចា184,149 ដុល្លារសហរដ្ឋអាមេរិកប៉ិតជាពិសេសខ្លាំងមែនតើជាមួយនឹងទឹកប៉ារ៉ាវ៉ាន់ជីផតនៅតែបន្តការកើនឡើងជារៀងរាល់ថ្ងៃប្រសិនបើយើងមិនទាន់បានស្វែងរកនៅអតិថិជនដែលគាត់មានសំណាងឈ្នះនោះទេចាអរគុណច្រើនគណៈពេលនេះពីកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់ចានេះខ្ញុំក៏សូមខន្តីអភ័យទោសរាល់ពាក្យពេចន៍ខុសឆ្គងក្នុងប្រការណាមួយហើយក៏សូមគោរពជូនពរទៅកាន់បងប្អូនអតិថិជនទាំងអស់ជួបប្រទះតែសំណាងល្អសុខភាពល្អទាំងអស់គ្នាជាពិសេសនោះទទួលបាននៅទឹកប៉ារ៉ាវ៉ាន់ជីផតរបស់យើងឆាប់ឆាប់ខាងមុខនេះផងដែរគណៈពេលនេះវត្តមាននេះខ្ញុំរួមជាមួយនឹងក្រុមការងារទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា សួស្តី ថ្ងៃនេះខ្ញុំបាទនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោតឡូតូ639លោកអ្នកគ្រាន់តែចំណាយទឹកប្រាក់ត្រឹមតែ2000រៀលប៉ុណ្ណោះក្នុងមួយខ្សែមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី180,000ដុល្លារឡើងទៅហើយរង្វាន់នេះនឹងបន្តការកើនឡើងប្រសិនបើគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតនេះនាំសំណាងដែលទើបតែឈ្នះទឹកប្រាក់ Jackpot 144,067 ដុល្លារនៅឆ្នាំ2019គឺបងប្រុសអ៊ុនជីលីនោះនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើស6លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខ4បានទេរបៀបធៀបទាត់លទ្ធផលបើត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបានទឹកប្រាក់4លានរៀលត្រូវបាន4លេខឈ្នះបានទឹកប្រាក់100,000រៀលត្រូវបាន3លេខឈ្នះទឹកប្រាក់8,000រៀលលេខដែលត្រូវពុំចាំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនេះនាំសំណាងផ្លូវជាតិលេខ2ចាក់អង្រែក្រោមរាជធានីភ្នំពេញនឹងមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំសំណាង TrueMoney LihuaWeLoy eMoneyនិងប្រព័ន្ធទូរស័ព្ទស្មាតរង្វាន់ Jackpot នឹងធ្វើការកើនឡើងជារៀងរាល់ថ្ងៃសូមសំណាងថ្ងៃនេះដើម្បីនៅឱកាសឆ្នាំរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឆ្នាំមានសម្រាប់តែអ្នកសូមតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឆ្នាំរង្វាន់ធំ Jackpot គ្រប់ៗគ្នាសម្រាប់ព័ត៌មានបន្ថែម